ម៉ាលីហេឲ្យនាងបំរើឲ្យហៅគ្នាតិចតិចទៅអាហៅលឺមកម៉េះនាងនេះមិនធម្មតាទេឆ្លូតជាមួយអត់បានទេហើយវាម៉េចស៊ីនឹងលៀងផងកុំសដូចគូចានយិតបានដូចឆ្កែនៅក្រោមផ្ទះនោះយាយចុះខ្ញុំមិនតន់ថាតលៀងណាចុះអាវីតវាយកស្រីមកបណ្ណាស្អាតមែនហ៎អញតែឃើញស្រីស្អាតហេវមកបើព្រៀបមួយចែជាចែនេះស្អាតម្យ៉ាងម្នាក់ចាំមើលយើងនឹងធ្វើបាបឯងមិនអោយមានក្តីសុខទេអាវិតតែងខ្លួនដូចតារាអេហើយបតមើលអីមកពីមើលហ្នឹងបានបងអេនាងមាននាំរឿងបោះតាប៉ុណ្្នឹងហើយទៅផ្ទះវិញហើយមិនបាច់មកធ្វើការទៀតទេឲ្យចប់តំណឹងម៉េចខ្លាចស្រីយើងនឹងខឹងមែនធ្វើព្រោះអីក៏អន់ម៉េចអេមិនជារឿងរបស់នាងទេដោយសារតែនាងហ្នឹងហើយបានធ្វើសង្ស័យខ្ញុំខឹងហ៎ទៅនិយាយឌឺបានទៀតស្មានតែគ្រាន់បើបើសិនមិនគ្រាន់រៀងហំហានណាហីអេខ្ញុំអោយើងទៅអីមិនភងចង់នៅ3ខែមែនអឺមានអីចង់តាមានកន្លែងដេកស្រួលស៊ីស្រាប់អេវាមិនស្រួលដូចនាងគិតណានាងមកធ្វើខ្ញុំរើគេមិនមកដេកស៊ីណាម៉េចខ្លាចមែនលោកវីតណែខ្ញុំមិនឈ្មោះវីតទេខ្ញុំឈ្មោះដេវីតលោកវីតដេវីតចង់ហៅវីតស្រួលនេះចង់មិននេះស្រីស្អែតចេះប្រើទឹកអប់អីគេទេនេះមកហិតខ្ញុំមើលធ្វើម៉េចខ្ញុំអ្នកក្រខ្ញុំមានលុយណាទិញទឹកអប់ថ្លៃប្រើដូចគេណែនាងយល់ច្រឡំហើយខ្ញុំមិនបានប្រើទឹកអប់ថ្លៃណាខ្ញុំលាបលេទឹកអប់ស្នេហ៍ណាមកប្រអប់តា15ដុល្លារតានេះ10ទូចនេះស្រួលតាមខ្លួនយល់ទេស្មានតែអ្នកលក់អត់ប្រើខ្លួនឯងអេរបស់គេមិនគុណភាពយល់ទេលក់ដាច់ខ្លាំងណាស់